ដោយចេតនានិងហាមវាជង្គង់ផ្លូវខាងក្នុងនៃគូប្រកួតដាច់ខាតពេលញ៉ាកដាសបាទទឹកទី1ចូលមកដល់គួរដៃគ្នាមួយសិនច័ន្ទរតនាប៉ះជាមួយនឹងកូនឪបាទច័ន្ទរតនានេះច័ន្ទរតនាតូចច័ន្ទរតនាធំកំពុងតែជាប់ភារៈធ្វើជាគ្រូជំនួសជាតិ MMA នោះបាទត្រៀមដឹកកីឡាករយកទៅដើមមេដាយជូនប្រទេសកម្ពុជាតតកាត់គៀតក្អមពីច័ន្ទរតនាកូនឪសងមកម្ដាយវិញតតលឺមួយរបស់កូនឪទិញតាមជុកដៃឆ្វេងអស់ជង្គង់ឆ្វេងចាប់គ្រឿជប់ទុកដៃស្ដាំមួយរបស់បាទរតនាចាក់ជង្គង់របស់រតនាកូនឪសងវិញទិញតាមមកចាប់បានពីដៃទីកូនចាក់ជង្គង់ពីរតនាជង្គង់រតនាជង្គង់កូនឪជង្គង់រតនាជង្គង់កូនឪជង្គង់របស់រតនាជង្គង់កូនឪសងទៅវិញអូហូបាទទឹកទី1ណាទឹកទី1នេះភ្ញុកបានមកដៃស្ដាំរបស់រតនាដេញតាមមកក៏តតកាត់គ្រឿកមួយពីកូនឪញាក់បានទៅតតកាត់ជើងក្រោមចាប់ទីកូនចាក់ជង្គង់ពីរតនាជង្គង់កូនឪសងទៅវិញញ៉ាកដាលនេះសិននិយាយឲ្យបន្តការប្រកួតទៅធាក់ទុយមួយពីរតនារៀងវែងជាងចាប់គ្រឿជាបន្តទៀតចាប់វិញបោះដៃខ្លីមកវិញចាក់ជង្គង់មួយពីកូនឪចាប់បោកផ្ដួលព្រីងពីច័ន្ទរតនាបាទពីច័ន្ទរតនាបោកផ្ដួលព្រីងញ៉ាកដាលនិយាយឲ្យបន្តការប្រកួតតតកាត់ជើងក្រោមពីកូនឪរតនាគាត់កាត់គ្រឿក្អមមួយលុកជើងទៅជង្គង់លុកជើងទៅគប់ជុកបានម្ដាយស្ដាំចាប់ទីកូនចាក់ជង្គង់ពីរតនាជង្គង់សងវិញពីជង្គង់ស្ទួត3ជង្គង់របស់កូនឪថែមបានជង្គង់ទៀតរបស់ច័ន្ទរតនាសងត្រឡប់ទៅវិញបាទសងត្រឡប់ទៅវិញងាកទៅមើលដល់បោះប្លង់បានតិចបន្តការប្រកួតតតកាត់ជើងក្រោមមួយពីកូនឪដេញតាមលុកឲ្យឆ្វេងមួយពីកូនឪធាក់ចេញឆ្វេងមួយពីកូនឪដាច់តាមមករតនាដេញតាមចុកបានម្ដាយពីកូនឪចាប់ទីកូនចាក់ជង្គង់ពីរតនាជង្គង់របស់រតនាជង្គង់របស់កូនឪបាទច័ន្ទរតនាថាដឹងរៀងខ្ពស់ជាងងាយស្រួលចាក់ជង្គង់បាត់ជើងអរិយមួយចាប់ជើងជប់បានម្ដាយស្ដាំពីរតនាចាក់ជង្គង់មួយរបស់កូនឪជង្គង់រតនាចាក់ជង្គង់មួយរបស់កូនឪចាប់ពីកូនចាក់ជង្គង់ពីរតនាចាក់ជង្គង់ច័ន្ទរតនាបាទដើរចូលភ្ញុកបានម្ដាយស្ដាំរបស់ច័ន្ទរតនាធាក់ចេញមួយដាច់តាមទុបប៉ុនពីដៃរបស់កូនឪចាប់ទីកូនចាក់ជង្គង់ពីច័ន្ទរតនាជង្គង់កូនឪសងទៅវិញជង្គង់ច័ន្ទរតនាញ៉ាកដាលនេះសិនបាទញ៉ាកដាលនេះសិននិយាយឲ្យបន្តការប្រកួតតតកាត់ជើងក្រោមមួយទៅតាមចុកដៃឆ្វេងថែមស្ដាំចាប់ទីកូនចាក់ជង្គង់ច័ន្ទរតនាជង្គង់កូនឪជង្គង់រតនាគួរផ្លូវមួយទៀតស្រាលទេតែដៃកូនឪចេញក្រៅសង្កេតញ៉ាកដាលនេះដើរចូលទៅចាប់ទឹកទី1ទឹកទី2ស្វាគមន៍មកកាន់ការប្រកួតឈានចូលដល់ទឹកទី2ទាត់ឆ្វេងរបស់សវណ្ណកូនឪចាប់គ្រាចាក់ជង្គង់ដូចគ្នាជង្គង់របស់សវណ្ណកូនឪជង្គង់របស់ច័ន្ទរតនាបាទលោកគ្រូលងសំអឿនក៏ញែកបំបែកចេញសិនបាទទៅបន្តទៀតចាក់ជង្គង់របស់ច័ន្ទរតនាជង្គង់របស់សវណ្ណកូនឪជង្គង់ដូចគ្នាបាទបែកកភាពទាំងពីរនាក់មួយឲ្យស្ដាំរបស់រតនាចាប់គ្រាលោកលងសំអឿនបំបែកចេញជាថ្មីម្ដងទៀតបាទម្នាក់នៅខេត្តសៀមរាបម្នាក់នៅខាងកំពង់ធំផ្លូវទៅជាមួយគ្នាបាទនេះបាទទាញចាក់ជង្គង់ស្ដាំបានមួយទៀតរបស់សវណ្ណកូនឪមកគូខៀវចាក់ជង្គង់របស់រតនាជង្គង់របស់សវណ្ណកូនឪដើរចូលមួយគ្នាមួយដៃស្ដាំរបស់រតនាទាត់ឆ្វេងសវណ្ណកូនឪវាស្ដាំរបស់រតនាមួយដៃឆ្វេងរបស់សវណ្ណកូនឪជង្គង់ដូចគ្នាបាទលោកលងសំអឿនបំបែកចេញជាថ្មីម្ដងទៀតចាក់ជង្គង់របស់រតនាយកអស់ចំហដួលបាទលោកអញ្ញាកដាលញែកទៅបន្តទៀតទាត់ស្ដាំរបស់សវណ្ណកូនឪដេញតាមដៃស្ដាំរបស់សវណ្ណកូនឪថែមមកឆ្វេងទៅមួយទៀតចាក់ជង្គង់ស្ដាំទៅមួយទៀតបាទជង្គង់ដូចគ្នាបាទទស្សនាជាបន្តជង្គង់របស់រតនាជង្គង់រតនាបាទមានផ្លែមានស្នៀតល្អដូចគ្នាកីឡាករទាំងពីរមួយដៃស្ដាំរបស់សវណ្ណកូនឪដេញតាមមាត់ស្ដាំមកមួយទៀតអីយ៉ាអស់ចំហអត់អីទៅបន្តទៀតមួយដៃស្ដាំរបស់ច័ន្ទរតនាសងទៅវិញធាក់ស្ដាំមួយទៀតមួយដៃឆ្វេងសងរបស់សវណ្ណកូនឪចាប់គ្រាលោកអញ្ញាកដាលឃើញទេមួយដៃស្ដាំដូចគ្នាមួយដៃស្ដាំរបស់សវណ្ណកូនឪរតនាទាញចាក់ជង្គង់ស្ដាំមួយទៀតចាក់ទៅមួយទៀតបាទដៃស្ដាំរបស់រតនាបាទលោកលងសំអឿនក៏ញែកបំបែកចេញជាថ្មីបាទពេលវេលាក៏ល្មមនឹងបញ្ចប់ទឹកទី2ចប់ទឹកទី2ទឹកទី3ជាទឹកផ្ដាច់ព្រាត់បាទយើងទស្សនាការប្រកួតជាបន្តទៀតទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់បាទចង់ដឹងថាតើបេក្ខភាពបាទកីឡាកររូបណាឡើងទៅកាន់វគ្គផ្ដាច់ព្រាត់បាទដើម្បីដណ្ដើមពានអមជាមួយនឹងប្រាក់លានពីសម្ពាធ Dragon គុណខ្មែរបាទដើរចូលបាទបដូរកដាប់ដៃឆ្វេងស្ដាំទាញមកបោះជង្គង់អាយុយបាទជង្គង់របស់អ្នកសៀមរាបច័ន្ទរតនានេះក៏ទៅទំនងបាទបណ្ដាច់ដណ្ដាប់ដៃរបស់អ្នកខេត្តកំពង់ធំបាទអាសវណ្ណកូនឪនេះក៏ល្អបាទទៅបន្តទៀតជួយយាមទាញមកអោបទៅចាក់ជាប់អោបបាត់ផ្ទះបានជង្គង់ស្ដាំរបស់សវណ្ណកូនឪលោកអញ្ញាកដាលចាប់បបែកបាទចំបុនភូមិនិងកីឡាកររឹកអង្គអាយកំពុងតែអង្គុយមើលខាងក្រោមបាទចាំមើលថាតើកីឡាកររូបណាបាទមានសមត្ថភាពឡើងទៅកាន់វគ្គផ្ដាច់ព្រាត់បាទចំពីសម្ពាធ Dragon មិនផ្ដល់ឱកាសឲ្យបាទទំពាំងគុនខ្មែរបានប្រកួតប៉ុណ្ណោះទេគឺផ្ដល់ឱកាសឲ្យគាត់បានលេងទៀមហើយនឹងទទួលបានប្រាក់លានផងបាទឥឡូវនេះជង្គង់ឲ្យបៃមិញទេបាទចំបកសបាទប៉ះជាមួយនឹងកញ្ចប់ការពារបាទរបស់កីឡាករច័ន្ទរតនាអញ្ចឹងលោកអញ្ញាកដាគឺសូមធ្វើការសម្រួលបន្តិចសិនបាទអញ្ចឹងគឺមានពេលវេលា2នាទីបាទនៅក្នុងការសម្រួលហើយបើសិនជា2នាទីសម្រួលហើយនៅតែមិនបាត់នឹងការឈឺចាប់គឺបន្ថែម2នាទីទៀត
បាទតែយ៉ាងណាមើលទៅដូចជាមិនថ្មីទេបាទសម្រាប់កីឡាករច័ន្ទរតនាប្រពៃវេលាក៏នៅមិនច្រើនប្រហែលដែរបាទដល់សល់មួយនៅក្នុងទឹកផ្ដាច់ប្រន់បាទប្រគួតជាបន្តទៀតបាទចូលបាទប្រើកណ្ដាប់ដៃស្ដាំមួយបាទធាក់ទៅបោះជង្គង់ទៅមកបាទព្យាយាមកែងខ្លីជង្គង់របស់បាទរតនាជង្គង់អាសវណ្ណគុណឪមានទៅមានមកលោកកញ្ញាកដាចាប់បបែកបាទហើយក៏ដើរចូលមកទាត់ស្ដាំបោះជង្គង់កាត់បាទម្នាក់ព្យាយាមប្រើកណ្ដាប់ដៃម្នាក់ព្យាយាមបោះជង្គង់បាទច័ន្ទរតនាអោបបាទរឹតជាប់ទាញមកគ្រាកបាទកែងខ្លីបន្តិចបាទពីច័ន្ទរតនាបាទឈ្មោះដូចបងប្រុសច័ន្ទរតនាដៃគូស្វិតស្វាញរបស់កីឡាករកៅចង់ដែរបាទណែសួរគាត់ទៅថាឈ្មោះប៉ិតអញ្ចឹងទៅមកបាទទាញមកបាទព្យាយាមផ្ទាល់ជាប់លោកកញ្ញាកដាលចាប់បបែកជាបន្តទៀតបាទដើរចូលធាក់មួយបាទពីសវណ្ណគុណឪបោះជង្គង់របស់ច័ន្ទរតនាលុកកណ្ដាប់ដៃឆ្វេងបាទបលែងស្ដាំសងមកវិញបាទចូលទៅដល់ជ្រុងសង្វៀនបាទលោកកញ្ញាកដាលក៏ចាប់ញែកជាបន្តទៀតបាទចុងទឹកទី3បាទដើរចូលធាក់ទៅមួយបាទបោះកណ្ដាប់ដៃស្ដាំអាសវណ្ណគុណឪមកថ្ងៃនេះសៀងមែនតើបាទកណ្ដាប់ដើរចូលបាទព្យាយាមដើរចូលតាំងតែពីនាទីដំបូងនៅក្នុងទឹកទី1ត្រង់នេះលែងដើរចូលគាត់ថារត់ចូលទៅម្ដងរត់ចូលទៅធាក់បាទអូសម្បែចំមិនធួននេះគាត់សរសើរកីឡាករទាំងពីរទឹកទី3បាទចាប់ទឹកទី3បាទរកទេបានបាទសូមអរគុណកីឡាករបង្គោលឃីវអាសវណ្ណគុណឪឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុ